Assalamualaikum warahmatullahi taala wabarakatuh. Asyhadu an la ilaha illallah wahdahu wa asyhadu anna Muhammadan abduhu wa rasuluh. Amma ba'. Alhamdulillah wa syukrillah. Assalamualaikum warahmatullahi taala wabarakatuh. ម្ដងទៀតសម្រាប់បងប្អូនយើងដែលបានចូលរួមនៅក្នុងកម្មវិធីតរពិយ័តអនឡាញនៅក្នុងខែរ៉ម៉ាដនហើយអ៊ីនសាអល់ឡោះខ្ញុំនឹងចាប់ផ្ដើមពីថ្ងៃនេះទៅដោយសារដល់ការខ្ញុំអ្នកតាយ៉ានចំនួន10ថ្ងៃក្នុងខែរ៉ម៉ាដនខ្ញុំអញ្ចឹងខ្ញុំក៏ឆ្លៀតឱកាសដើម្បីខ្ញុំលើកយកប្រធានបទដែលតាក់ទងនឹងសមាគមរបស់យើងជាពិសេសតាក់ទងនឹងបញ្ហាដែលជាបញ្ហាគោលឬក៏បញ្ហាគ្រឹះនៅក្នុងសមាគមអាម៉ាឌីយ៉ារបស់យើងតែក្នុងនេះខ្ញុំបានជ្រើសរើសយកសៀវភៅដែលបកប្រែចេញពីសៀវភៅរបស់អង្គហាសាន់បាស្រីដែលជាភាសាចាមដែលគាត់និយាយពីពាក្យអត្តន័យណាពីនិងពាក្យថាខតមណាពីយីននៅក្នុងversionជាបងប្អូនយើងអ្នកដែលគាត់មានសៀវភៅនេះនឹងខ្ញុំបែរសៀវភៅដែលជាបកប្រែពីភាសាចាមមកខ្មែរនេះបើមានអាចបញ្យលបន្ថែមទាក់ទងនឹងអ្វីដែលមាននៅក្នុងសៀវភៅតូចមួយនេះអញ្ចឹងសៀវភៅនេះគឺនិយាយអំពីការបកស្រាយស្ដីអំពីអត្ថន័យណាពីនិងពាក្យថាខតមណាពីយីនអញ្ចឹងខ្ញុំនឹងចាប់ដើមនៅក្នុងចំណុចដូចមាននៅក្នុងសៀវភៅដែលជាទូទៅនៅក្នុងសៀវភៅនេះគឺបានបែងចែកជា3ចំណុចធំអញ្ចឹងមុននឹងចូលដល់ក្នុងចំណុចទី1ហ្នឹងខ្ញុំបង្ហាញពី3ចំណុចធំចំណុចទី1គឺយើងនឹងបរហាសឬក៏បំភ្លឺអំពីពាក្យអំពីណាពីនឹងចំណុចទី1ហើយចំណុចទី2ធំគឺតើពេលណាដែលអល់ឡោះតាឡាចាត់តាំងម្នាក់ណាពីឬក៏អ្នកនាំសាររបស់គាត់ហើយចំណុចទី3គឺយើងបកស្រាយពាក្យថាខតមណាពីយីនអញ្ចឹងនៅក្នុងសៀវភៅនេះគឺមាន3ចំណុចធំតែអ៊ីនសាអល់ឡោះខ្ញុំនឹងលើកយកមកស្រាយសម្រាប់បងប្អូនក៏ដូចជាសមាជិកយើងទាំងអស់គ្នាដែលបានចូលរួមនៅក្នុងកម្មវិធីអនឡាញហ្នឹងហើយមុននឹងចូលដល់ពាក្យអំពីណាពីខ្ញុំសូមឲ្យយើងទាំងអស់គ្នាបានស្ដាប់ឬក៏បានឮនៅអាយ៉ាតអល់កុរអានដែលអល់ឡោះស៊ុបហានូវតាឡាបានរៀបរាប់នៅក្នុងសូរ៉ាអល់អាហ្សាប់អាយ៉ាតទី45រហូតដល់46ដែលអល់ឡោះស៊ុបហានូវតាឡារៀបរាប់អ៊ូស៊ុប៊ីលឡាហ៊ីមីណាឆៃតានីររជីមយ៉ាអាយូហានណាប៊ីInna arsalnaka syahidan wa mubasysyiran wa nazira wa da'iyan ilallah bi isnihi wa sirajan munira មានន័យថាអូណាពីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមពិតប្រាកដណាស់យើងបានបញ្ជូនអ្នកជាអ្នកធ្វើសាក្សីនិងជាអ្នកផ្ដល់ដំណឹងរីករាយនិងជាអ្នកដាស់តឿនព្រមានហើយក៏ជាអ្នកអំពាវនាវមនុស្សលោកទៅកាន់អល់ឡោះដោយការអនុញ្ញាតរបស់ទ្រង់និងជាពន្លឺដើម្បីបំភ្លឺដូច្នេះនៅក្នុងអាយ៉ាតអល់កុរអាននេះគឺអល់ឡោះស៊ុបហានូវតាឡាបានចាត់តងនឹងណាពីដែលបញ្ចោះគឺគាត់មានតួនាទីគឺជាសាក្សីជាអ្នកដាស់ដល់រីករាយអ្នកដាស់តឿនអ្នកអំពាវនាវមនុស្សទៅរកផ្លូវរបស់អល់ឡោះស៊ុបហានូវតាឡាហើយគាត់ក៏ជាពន្លឺដើម្បីបំភ្លឺផ្លូវយើងទៅរកមាគ៌ាដែលត្រឹមត្រូវពីអល់ឡោះស៊ុបហានូវតាឡាដល់ចំណុចទី1អំពីណាពីចំណុចទី1តាក់ទងនឹងយមន័យណាពីតើណាពីនឹងមានន័យដូចម្ដេចហើយណាពីនឹងអ្វីទៅដែលហៅថាណាពីនៅក្នុងគីតាបតាជុលអ៊ូរុសគីតាបភាសាអារ៉ាប់13ហើយនៅក្នុងភាគទី1ទំព័រទី123បានសរសេរថាអានណាប៊ីហូវអលមុខប៊ីរូអានីឡា
មានន័យថានប៊ីគឺជាអ្នកដែលទទួលពីអល់ឡោះស៊ុបហានវតាឡាអញ្ចឹងណាហើយដែលគាត់ទទួលដំណឹងពីអល់ឡោះស៊ុបហានវតាឡាហើយអល់ឡោះស៊ុបហានវតាឡាបានបញ្ជាក់ជានប៊ីមានថាគាត់នោះគឺជានប៊ីរបស់អល់ឡោះស៊ុបហានវតាឡានឹងតាមយមន័យដែលនៅក្នុងគតាបតាជុលអ៊ូរូសហើយទៀត Innallaha akhbara bi tauhidihi wa atla'ahu ala ghaibihi wa a'lamahu annahu nabiyya មានន័យថាពិតប្រាកដអល់ឡោះឲ្យគេដឹងអំពីតោហេតុភាពមានម្ចាស់តែមួយរបស់ទ្រង់ទាល់ហើយឲ្យគេដឹងនៅប្រការកម្បាំងនឹងទ្រង់បាននឹងទ្រង់ប្រាគេថាអ្នកគឺជានប៊ីចឹងន័យទី2ថាពិតអល់ឡោះប្រាប់អ្នកនោះឬក៏មនុស្សនោះឬក៏អ្នកអំពីតោហេតុមានម្ចាស់តែមួយគត់ហើយអល់ឡោះតាឡាបានផ្ដល់ឲ្យដឹងនៅការកំបាំងលមូឲ្យគេចំណេះដឹងដល់គេហើយគេនោះទីមានន័យថាអ្នកនោះគឺនប៊ីអល់ឡោះស៊ុបហានវតាឡាតាំងពីរោលតាមមកពីអល់ឡោះស៊ុបហានវតាឡានឹងចំណុចនិយមនៃនប៊ីហើយបន្តទៀតក្នុងពាក្យសម្ដីរបស់អ៊ីម៉ាមអាប់ឌុលហាបអសសារ៉ានីនិយាយថា إن كنت فما حقيقة هو الجواب هو كتاب الله تعالى شخصا بقوله أنت رسولي واصطفيتك لنفسي អញ្ចឹងឧលមាស្លាមយើងឬក៏អ៊ីម៉ាមអបវ៉ាជាអ្នកចាស់ស្លាមវិភាគថាតាមតែគាត់ថាអ្នកពេលណាអ្នកគេសួរថានៅនប៊ីនឹងនៃពិតឬក៏អ្វីជាពិតឬក៏គេក៏ទទួលមានថានប៊ីដែលពាក្យថាពិតរបស់គាត់គឺជាអ្វីពេលដែលសួរគឺចម្លើយវាហៅគេតបអល់ឡោះតាឡាលីសុនមានន័យថាមនុស្សនោះគឺទទួលការដំណឹងឬក៏ការផ្ដល់ព័ត៌មានគេតបជាពាក្យសម្ដីពីអល់ឡោះតាឡាទៅចំពោះគេចំពោះខ្ញុំគេតបអល់ឡោះតាឡាលីសុនមានន័យថាគេទទួលដំណឹងពីអល់ឡោះស៊ុបហានវតាឡាទៅចំពោះបុគ្គលម្នាក់ពីកៅលីដោយអល់ឡោះតាឡាបញ្ជាក់ទៅចំពោះគេថាអន្តរស៊ូលីវស្តាហ្វៃទូកាលីណូស៊ីអល់ឡោះតាឡានិយាយទៅចំពោះគេថាអ្នកជារ៉ូសូលរបស់ខ្ញុំវស្តាហ្វៃទូកាលីណូស៊ីហើយអ្នកឯងត្រូវបានជ្រើសរើសសម្រាប់ខ្ញុំអញ្ចឹងអ្នកនោះគឺជារ៉ូសូលជានប៊ីដែលអល់ឡោះស៊ុបហានវតាឡាជឿតាំងនឹងអ៊ីម៉ាំអាប់ឌុលហាបអសានីគាត់និយាយដូច្នោះតទៅនឹងពាក្យថានប៊ីជាងនប៊ីខ្ញុំបន្ថែមបន្តិចទៀតគឺអ្នកអល់ឡោះតាឡាបានរើសឬក៏និយាយថាគាត់គឺជានប៊ីគេថាអល់ឡោះតាឡាបាននិយាយត្រង់ទៅចំពោះមនុស្សម្នាក់ហើយជឿទៅចំពោះមនុស្សណាម្នាក់តែជានប៊ីនោះអ្នកគឺជានប៊ីមកពីអល់ឡោះស៊ុបហានវតាឡាហើយចំណុចបន្តទៀតនៅក្នុងគីតាបមួយដែលមានឈ្មោះថាឬក៏សិភៅមួយដែលល្បីហើយមានឈ្មោះថាមជ្ឈមាអ៊ុលបាហ្រុយគីតាបដែលល្បីបានសរសេរថាអានណាប៊ីហ៊ូលអ៊ីនសានអលមុខប៊ីរូអានិលឡាពីហ្គយរីវ៉ាស៊ីតាបាសិនអាម៉ាមិនអៃយ៉ាគូណាឡហ៊ូសារីអាកាមូហាម៉ាត់អោឡៃសាឡហ៊ូសារីអាកាយ៉ាយ៉ាអញ្ចឹងនៅក្នុងគីតាបមជ្ឈមាអ៊ុលបាហ្រុយបានសរសេរថាអានប៊ីនោះគឺជាមនុស្សដែលទទួលព័ត៌មានឬក៏ដំណឹងពីអល់ឡោះស៊ុបហានវតាឡាពីវិវាស្តោះបាចានមានន័យថាអស់ឆ្លងតាមមនុស្សលោកគាត់ទទួលដំណឹងពីអល់ឡោះស៊ុបហានវតាឡាមិនឆ្លងតាមមនុស្សលោកអាម៉ាយ៉ាគូណាលហ៊ូឆៃអាឬក៏ជានប៊ីនោះអាចជានប៊ីតែគេចាត់ទុកថាជានប៊ីដែលមានសារីអាត់ឬក៏នប៊ីទទួលសារីអាត់
ចាប់ពីអល់ឡោះស៊ុបហានវតាឡាដូចជានប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមឬក៏នប៊ីនោះដែរទទួលដំណឹងពីអល់ឡោះតាឡាតែមិនមែនជាសារីអាត់គឺដូចជានប៊ីយ៉ាអាឡៃសាឡាតុវ៉ាសាឡាមតើតងនឹងចំណុចនេះគឺនៅក្នុងគីតាបរបស់អល់ឡោះនេះគាត់បានសរសេរថានប៊ីគឺជាអ្នកដែលទទួលដំណឹងពីអល់ឡោះស៊ុបហានវតាឡាដោយពុំឆ្លងឬក៏ពុំទទួលតាមរយៈមនុស្សលោកគឺទទួលពីអល់ឡោះស៊ុបហានវតាឡាdirect ឬក៏អាចឆ្លងតាម Jibril ឬក៏ម៉ាឡាអ៊ីកាត់របស់អល់ឡោះស៊ុបហានវតាឡាប៉ុន្តែមិនតាមនោះអញ្ចឹងនប៊ីអាចជានប៊ី Shar'i ដែលទទួលដំណឹងនឹងដូចជានៅក្នុងសិភៅនេះបានសរសេរថាជានប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមហើយនប៊ីមួយទៀតមិនមែន Shar'i ជានប៊ីយ៉ាអាឡៃសាឡាតុវ៉ាសាឡាមអញ្ចឹង Shar'i ហើយមិនមែន Shar'i គឺខុសគ្នាដោយសារនប៊ី Shar'i គាត់ជានប៊ីដែលទទួល Shariat ឬក៏ច្បាប់ថ្មីពីអល់ឡោះស៊ុបហានវតាឡាហើយនប៊ីមិនមែន Shar'i អ៊ីនសាអល់ឡោះយើងនឹងមានការបំភ្លឺនៅបន្ទាប់ទៀតហើយចំណុចបន្តទៀតបានមានប្រសាសន៍ដែរថាតកតងនប៊ីគឺជាមនុស្សម្នាក់ដែលគាត់បាននិយាយថានប៊ីគឺជាមនុស្សម្នាក់ដែលទទួលដំណឹងឬក៏ប្រកាសកំបាំងតាមរយៈអ៊ីលហាមពីអល់ឡោះស៊ុបហានវតាឡានៅហេតុការណ៍ដែលកំពុងកើតឡើងនិងហេតុការណ៍ដែលនឹងកើតឡើងអញ្ចឹងហរ៉ាហ្សាត់អ៊ីម៉ាមម៉ាទីអាឡៃសាឡាតុវ៉ាសាឡាមគាត់បាននិយាយថានប៊ីគឺជាមនុស្សឬគឺជាអ្នកដែលទទួលដំណឹងអ៊ីលហាមពីអល់ឡោះស៊ុបហានវតាឡាដែលអល់ឡោះតាឡាឲ្យគេដឹងអំពីហេតុការណ៍ដែលកំពុងកើតឡើងហើយនឹងហេតុការណ៍ដែលនឹងកើតឡើងអញ្ចឹងនេះគឺជាទ្រឹស្ដីក៏ប្រសាសន៍របស់ហាហ្សរ៉ាត់មីហ្សាហ្គូឡាមអាម៉ាត់ជាអ៊ីម៉ាមម៉ាទីអាឡៃសាឡាតុវ៉ាសាឡាមហើយចំណុចបន្តទៀតអញ្ចឹងតើនរណាជាអ្នកចាត់តាំងឲ្យខ្លាយជានប៊ីក៏ជារ៉ូស៊ូលដែលយើងហៅថាជាអ្នកនាំសាររបស់អល់ឡោះស៊ុបហានវតាឡានឹងគឺជាសំណួរដែលចោទសួរតើនប៊ីហើយនឹងរ៉ូស៊ូលរបស់អល់ឡោះស៊ុបហានវតាឡានឹងតើនរណាជាអ្នកជ្រើសរើសជាមនុស្សលោកជាម៉ាឡាអ៊ីកាត់ឬក៏ជានរណាឬក៏ជាអល់ឡោះស៊ុបហានវតាឡាអញ្ចឹងយើងនឹងត្រឡប់ទៅក្នុងអាយ៉ាត់អល់កុរអានដែលអល់ឡោះស៊ុបហានវតាឡាបានប្រមាណនៅក្នុងសូរ៉ាអត់ទូខានអាយ៉ាត់ទី5រហូតដល់អាយ៉ាត់ទី5ដែលអល់ឡោះស៊ុបហានវតាឡាបានប្រមាណថាអ៊ូស៊ុប៊ីឡាហ៊ីមីនអชชัយតានីររជីមអ៊ីនណាគុនណាមុរស៊ីលីនរ៉ហ្មាតុនមីរ៉ាប់ប៊ីកនៅក្នុងសូរ៉ាទូខានអាយ៉ាទី5មានន័យថាប្រកាសណាស់យើងគឺជាអ្នកបញ្ជូនបណ្ដាអ្នកនាំសារទៅកាន់មនុស្សលោកដែលជាក្តីមេត្តាករុណាពីម្ចាស់របស់អ្នកមានន័យថាពីម្ចាស់របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមអញ្ចឹងនៅក្នុងអាយ៉ាត់នេះគឺអល់ឡោះតាឡាបានបញ្ជាក់ថាយើងគឺអល់ឡោះស៊ុបហានវតាឡាគាត់ថាអល់ឡោះតាឡាគឺជាអ្នកបានបញ្ចុះរ៉ូស៊ូលឬក៏នប៊ីដែលជារ៉ហ្មាត់ដែលជាការអាណិតស្រឡាញ់មកចំពោះមនុស្សលោកគឺអល់ឡោះស៊ុបហានវតាឡាបានបញ្ចុះរ៉ូស៊ូលឬក៏នប៊ីនឹងមកលើមនុស្សលោកយើងទាំងអស់គ្នាអញ្ចឹងបញ្ជាក់ថារ៉ូស៊ូលឬក៏នប៊ីនឹងគឺជាអ្នកដែលអល់ឡោះស៊ុបហានវតាឡាជ្រើសតាំងអ្នកដែលអល់ឡោះស៊ុបហានវតាឡាបានបញ្ជូនមកហើយនេះហើយទើបគ្មានមនុស្សលោកណាអាចចាត់តាំងឬក៏បង្កើតឲ្យខ្លាយជានប៊ីឬជារ៉ូស៊ូលដោយខ្លួនឯងមានន័យថាគ្មានមនុស្សលោកណាដែលអាចអះអាងឬក៏ជឿរើសខ្លួនឯងថាជារ៉ូស៊ូលឬក៏ជានប៊ីមកពីអល់ឡោះស៊ុបហានវតាឡាបានឡើយលុះត្រាតែអល់ឡោះស៊ុបហានវតាឡាជាអ្នកដែលជឿរើសលុះត្រាតែអល់ឡោះស៊ុបហានវតាឡាជាអ្នកដែលចាត់តាំងជាអ្នកដែលដល់ការរ៉ហ្មាត់មកចំពោះមនុស្សលោកហើយជឿរើសពីមនុស្សលោកជារ៉ូស៊ូលទើបអល់ឡោះទើបមនុស្សនោះខ្លាចជានប៊ីឬក៏ជារ៉ូស៊ូលរបស់អល់ឡោះស៊ុបហានវតាឡាហើយនៅមានអាយ៉ាត់មួយទៀតដែលអល់ឡោះស៊ុបហានវតាឡាបានហ្វីរម៉ានក្នុងសូរ៉ាអល់បាក្រះអល់ឡោះតាឡាបានហ្វីរម៉ានថាអ៊ូស៊ុប៊ីឡាហ៊ីមីនអชชัយតានីររជីមកានណាសអ៊ុមម៉ាតុនវ៉ាហ៊ីដាតុន
fa ba'atsallahu an-nabiyyin mubasysyirin wa munzirin មានន័យថាកាលដើមឡើយមនុស្សលោកជាប្រជាជាតិតែមួយមានន័យថាមនុស្សលោកយើងកើតពីពូជបូរតែមួយហេតុនេះអល់ឡោះបានចាត់តាំងនប៊ីជាច្រើនជាអ្នកផ្ដល់ដំណឹងសប្បាយរីករាយនិងជាអ្នកដាស់តឿនព្រមានដូច្នេះអាយ័តខាងលើនេះពិតណាស់អល់ឡោះស៊ុបហានវតាឡាតែមួយគត់ដែលជាអ្នកជ្រើសតាំងរ៉ូសូលជាអ្នកជ្រើសតាំងនប៊ីរាល់រ៉ូសូលរាល់នប៊ីដែលមកដល់មនុស្សលោកគឺជ្រើសតាំងដោយអល់ឡោះស៊ុបហានវតាឡាអញ្ចឹងយើងជាអ្នកដែលអ៊ីម៉ានជាអ្នកដែលមានជំនឿពិតណាស់រាល់ការអះអាងដែលពិតប្រាកដមកពីអល់ឡោះស៊ុបហានវតាឡារាល់ការអះអាងដែលមានផុសតាងមានអំណះអំណាងដ៏ពិតប្រាកដពីអល់ឡោះស៊ុបហានវតាឡាចាំបាច់យើងត្រូវតែទទួលចាំបាច់យើងត្រូវតែអ៊ីម៉ានដើម្បីយើងទទួលបាននៅការបារកាត់តាមរ៉ហ្មាត់ពីអល់ឡោះស៊ុបហានវតាឡាដោយសារអល់ឡោះស៊ុបហានបានបញ្ជាក់ថាអល់ឡោះតាឡាបានចាត់តាំងរ៉ូសូលចំណុចដែលសំខាន់ទី1គឺពំនាំនៅដំណឹងរីករាយនប៊ីឬរ៉ូសូលនោះគឺពំនាំទី1គឺពំនាំនៅដំណឹងរីករាយភាពសប្បាយរីករាយសម្រាប់យើងនាថ្ងៃអាខិរ៉ាត់ពេលដែលយើងត្រឡប់ទៅជួបអល់ឡោះស៊ុបហានវតាឡាហើយចំណុចទី2ទៀតរ៉ូសូលហើយនឹងនប៊ីនោះគឺជាអ្នកដែលដាស់តឿនព្រមានអំពីអាហ្សាបអំពីទរណកម្មពេលណាមនុស្សលោកពេលណាខ្ញុំបម្រើរបស់អល់ឡោះស៊ុបហានវតាឡាបានបដិសេធឬក៏បានប្រឆាំងទៅចំពោះគាត់នោះពួកគេនឹងទទួលនៅអាហ្សាបឬក៏ទរណកម្មពីអល់ឡោះស៊ុបហានវតាឡាដែលយើងអាចថាជាការព្រមានហើយនឹងការដាស់តឿនតាមរយៈដែលរ៉ូសូលដល់អល់ឡោះស៊ុបហានវតាឡាចាត់តាំងហើយចំណុចបន្តមកទៀតយើងនឹងបែងចែកអំពីប្រភេទនប៊ីឬក៏ដែលយើងហៅនប៊ីឬក៏រ៉ូសូលនឹងតើនប៊ីហើយនឹងរ៉ូសូលមានប៉ុន្មានប្រភេទដែលយើងបានដឹងខ្លះមកហើយថាតាមរយៈផ្សេងដែលយើងបានដឹងតាមរយៈផ្សេងគេបានបែងចែកនប៊ីផ្សេងរ៉ូសូលផ្សេងអញ្ចឹងនេះជាការបែងចែកខុសពីអ្វីដែលយើងបានចែកដែលយើងបានជឿឬក៏បានបែងចែកនៅក្នុងចំណុចនេះដោយតែខ្ញុំបានដឹងពីមុនមកគេបានបែងចែកនប៊ីផ្សេងហើយគេបានបែងចែករ៉ូសូលផ្សេងនៅក្នុងអត្តអ្នកដតីអញ្ចឹងគេថាខ្ញុំនិយាយបន្តិចចោះទាក់ទងនឹងចំណុចនេះគេនិយាយបើសិនជារ៉ូសូលតាមនិយមន័យរ៉ូសូលខាងគេនិយាយថារ៉ូសូលគឺជាអ្នកដែលអល់ឡោះតាឡាជ្រើសតាំងដើម្បីតាវ៉ាមនុស្សទូទៅទាំងអំបោខ្លួនឯងទាំងអំបោរបស់អ្នកដតីហ្នឹងជានិយមន័យរបស់អ្នកដតីដែលគេខាងគេបានប្រើនិយមន័យទាក់ទងនឹងរ៉ូសូលឯនប៊ីវិញគេបាននិយមថានប៊ីគឺជាអ្នកដែលជាមនុស្សដែលទទួលវ៉ាយូដូចគ្នាប៉ុន្តែគេមានសិទ្ធិតាវ៉ាតែនៅក្នុងកោមរបស់គេទេដូចយើងនិយាយថាបើសិនជានប៊ីមូហាម៉ាត់គាត់មានសិទ្ធិតាវ៉ាតាពូជបូអារ៉ាប់ឧទាហរណ៍ថាអញ្ចឹងនៅអ្វីដែលខ្ញុំបានដឹងពីមុនដែលយើងបានស្គាល់ចំអាត់អាម៉ាទីយ៉ាយើងគឺយើងបានដឹងថានប៊ីហើយនឹងរ៉ូសូលគឺត្រូវបានបែងចែកគ្នារ៉ូសូលគេនិយាយថាគឺជាអ្នកគឺជាមនុស្សដែលទទួលវ៉ាយូដែលគេគាត់មានសិទ្ធិតាវ៉ាទាំងអំបោខ្លួនឯងនិងអំបោទូទៅនៅក្នុងទុយ៉ាប៉ុន្តែបើសិនជានប៊ីគឺមានកតបកិច្ចតាវ៉ាតែអំបោរបស់ខ្លួនឯងអញ្ចឹងនេះគឺជាការបកប្រែឬក៏ការផ្ដល់ចំណេះដែលខ្ញុំបានដឹងពីខាងក្រៅប៉ុន្តែនៅក្នុងនេះគេបានបែងចែកនប៊ីរ៉ូសូលនៅជាមួយគ្នាគឺបែងចែកជាពីរប្រភេទយើងមិនបានបែងចែកពីផ្សេងរ៉ូសូលផ្សេងទេប៉ុន្តែគេនិយាយជាទូទៅរ៉ូសូលឬក៏នប៊ីនឹងគឺត្រូវបានបែងចែកជាពីរប្រភេទទី1បានចែកថានប៊ីសារអ៊ីអញ្ចឹងនប៊ីសារអ៊ី
Nabi syar'i iniមានន័យថាគឺជានប៊ីដែលទទួល syariat ឬក៏ច្បាប់ថ្មីពីអល់ឡោះស៊ុបហានវតាឡាដែលមានដូចជានប៊ីអាដាមអាឡៃសាឡាតុវ៉ាសឡាមនប៊ីនូហ៍អាឡៃសាឡាតុវ៉ាសឡាមនប៊ីមូសាអាឡៃសាឡាតុវ៉ាសឡាមហើយនប៊ីយើងមូហាម៉ាត់អាឡៃសាឡាតុវ៉ាសឡាមនោះគឺជានប៊ី syar'i នប៊ីដែលទទួល syariat ពីអល់ឡោះស៊ុបហានវតាឡានប៊ីដែលទទួលច្បាប់ពីអល់ឡោះស៊ុបហានវតាឡាហើយប្រភេទនប៊ីទី2គឺឬក៏រ៉ាស៊ូលទី2គឺជានប៊ីមិនមែន syar'i មានន័យថានប៊ីដែលពុំទទួលបាន syariat ថ្មីឬច្បាប់ថ្មីពីអល់ឡោះស៊ុបហានវតាឡាតែនប៊ីនោះដើរតាម syariat នប៊ីរ៉ាស៊ូលមុនគាត់ហើយនឹងបញ្ចូលឡើងវិញនៅច្បាប់ឬ syariat នប៊ីរ៉ាស៊ូលមុនគាត់ដែលយើងមានដូចជានប៊ីស៊ូឡៃម៉ានអាឡៃសាឡាតុវ៉ាសឡាមនប៊ីអ៊ីស្ម៉ាអែលអាឡៃសាឡាតុវ៉ាសឡាមនប៊ីអ៊ីហាកអាឡៃសាឡាតុវ៉ាសឡាមនប៊ីយ៉ាកូបអាឡៃសាឡាតុវ៉ាសឡាមហើយនឹងនប៊ីយូស៊ុហ្វអាឡៃសាឡាតុវ៉ាសឡាមហើយនឹងបណ្ដានប៊ីដែលអត់មាន syariat ផ្សេងៗទៀតហើយនប៊ីមិនមែន syariat នៅទៀតយើងបែងចែកពីទៀតនប៊ីមិនមែននេះបែងចែកទី2ទី1ពីអ៊ុមម៉ាទីទី1ពីអ៊ុមម៉ាទីគឺជានប៊ីដែលចេញពីកូននប៊ី syar'i អញ្ចឹងអ៊ុមម៉ាទីមានថានប៊ីដែលកើតចេញពីអំបូររបស់នប៊ី syar'i ឬក៏អ៊ុមម៉ាត់របស់នប៊ី syar'i ហើយគាត់ដើរតាមនប៊ី syar'i 100%ដែលហេតុថាគាត់ជាស្មោះត្រង់ចំពោះនប៊ី syar'i ទើបអល់ឡោះស៊ុបហានវតាឡាបង្កើតគាត់ឬក៏ជឿឬគាត់ដើម្បីពង្រឹងនៅ syariat ឬក៏ច្បាប់ដែលទ្រង់បានផ្ដល់មកចំពោះនប៊ីsyar'i ឬក៏នប៊ីមុនគាត់នឹងទៅនប៊ីគាត់ syar'i មានពីរនឹងទី1នប៊ីអ៊ុមម៉ាទីហើយទី2គឺនប៊ីគាត់ syar'i ដែរតែគេហៅថានប៊ីប៊ូស៊ីឬក៏នប៊ីស៊ីលីតែមានន័យថាអល់ឡោះបង្កើតគាត់ឲ្យក្លាយជានប៊ីដោយមូលហេតុថាគាត់ទទួលបានពរជ័យឬក៏បរកាត់ពីអល់ឡោះស៊ុបហានវតាឡាហើយគាត់ក៏គោរពប្រតិបត្តិយ៉ាងស្មោះស្ម័គ្រចំពោះនប៊ីមុនគាត់មានន័យថានប៊ី syar'i មុនគាត់ហើយគាត់ក៏មានអត្តចរិតដូចទៅនឹងនប៊ីមុនគាត់ដោយគ្មានខន្តិចឡើយអញ្ចឹងនប៊ីគាត់ syar'i ខ្ញុំបញ្ជាក់ដងទៀតទី1នប៊ីអ៊ុមម៉ាទីនប៊ីអ៊ុមម៉ាទីនោះគឺជានប៊ីដែលកាត់ចេញពីនប៊ីអ៊ុមម៉ាត់នោះតែម្ដងហើយនប៊ីប៊ូរូស៊ីឬក៏នប៊ីស៊ីលីនោះគឺជានប៊ីដែលអល់ឡោះតាឡាបានចាត់តាំងតែគាត់មិនមែនជានៅក្នុងអ៊ុមម៉ាត់ហ្នឹងឬក៏គាត់ជាអ្នកដែលទទួលបានបរកាត់ពីអល់ឡោះស៊ុបហានវតាឡាហើយអល់ឡោះស៊ុបហានវតាឡាបានជឿគាត់ដើម្បីsyariat ឬក៏របស់នប៊ីមុនគាត់ឬក៏ថា syar'i ហើយជានប៊ីហើយក៏មានន័យថាអាចរាប់ឬក៏មានលក្ខណៈសម្បត្តិដូចនឹងនប៊ី syar'i នប៊ី syar'i មុនគាត់ហើយចំណុចតទៅទៀតយើងនិយាយអំពីចំនួននប៊ីគឺអល់ឡោះស៊ុបហានវតាឡាបានហ្វីរម៉ានក្នុងសូរ៉ាអាននីសាអាយ៉ាទី164ដល់អល់ឡោះស៊ុបហានវតាឡាបានហ្វីរម៉ានថាអ៊ូស៊ុប៊ីឡាហ៊ីមីណាឆៃតានីររ៉ជីមប៊ីស្មិលឡាហ៊ិររ៉ហ្មានីររ៉ហ៊ីមវ៉ារុស៊ូលានកសសណាហ៊ុមអាឡៃកាមីងកបលូវ៉ារុស៊ូលានលំណកហ៊ុមអាឡៃកាមានថាយើងបានតែងតាំងប៉ុន្តែនៅមួយតែយើងប្រតិជីវប្រវត្តិរបស់គេប្រណេមូហាម៉ាត់ជាមួយនេះ
nhưngអ្នកដងសារមួយចំនួនទៀតដែលមិនបានពណ៌នាពួកគេអញ្ចឹងថានប៊ីគឺមានចំនួនណាស់មួយចំនួនបានដងឲ្យនប៊ីមកសល្លឡោះអាឡៃហ៊ីវ៉ាសឡាមតាមនៅអល់អានហើយចំនួនផ្សេងទៀតគឺអល់ឡោះស៊ុបហានតាបានផ្ដល់ឲ្យនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមមានទាំងប្រវត្តិឬក៏ឈ្មោះរបស់នប៊ីហ្នឹងអញ្ចឹងមួយចំនួនរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាមគាត់នៅក្នុងយើងនៅក្នុងកូរ៉ានតែអល់ឡោះស៊ុបហានតាឡាបានវ៉ាជូតពួកគាត់ហើយចំនួនទៀតរ៉ាស៊ូលឡោះអាឡៃហ៊ីវ៉ាសឡាមក៏មិនបានប្រាប់មួយឬក៏ជីវិតរបស់ពួកគាត់ដែរហើយអល់ឡោះក៏បានហ្វីរ៉ានទៀតក្នុងសូរ៉ាផ្សេងទៀតនៅក្នុងសូរ៉ាហ្វីរអាយ៉ាទី78ដល់អល់ឡោះស៊ុបហានវតាឡាបានប្រមាណថាអូប៊ីឡាហ៊ីមីនឆៃតានីររ៉ជីមولقد أرسلنا رسولا من قبلك منهم من قصصنا عليك ومنهم من لم نقصص عليك មានន័យថាហើយពិតណាស់យើងបានបញ្ជូនបណ្ដាអ្នកនាំសារមុនអ្នកនៅមូហាម៉ាត់ក្នុងចំណោមពួកគេមានអ្នកខ្លះយើងបានប្រាប់អ្នកនិងក្នុងចំណោមពួកគេទៀតមានអ្នកខ្លះយើងមិនបាននិទានប្រាប់អ្នកអញ្ចឹងមានដូចអាយ៉ាតដែលខាងលើដែរមានន័យថាមួយចំនួនរ៉ាសូលឬក៏ពីអល់ឡោះតាឡាបានពរនីឬក៏ប្រាប់ទៅចំពោះរ៉ាសូលឡោះហើយមួយចំនួនទៀតអល់ឡោះមិនបានប្រាប់ទៅចំពោះរ៉ាសូលឡោះអំពីរបស់ពួកគេហើយទៀតថាបន្តនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមបានគូបញ្ជាក់ក៏មានថានប៊ីនេះគឺមានដល់120,000នាក់នៅក្នុងហាឌីសហ្នឹងគឺសល្លឡោះបានមានប្រសាសន៍ថានប៊ីយូទៅអាឡាហ្វវ៉ារ៉បាតមីវ៉ារ៉បាតអ៊ីឈូអាឡាហ្វនប៊ីយ៉ាថានប៊ីបានមានប្រសាសន៍ថានប៊ីគឺមានរហូតដល់នប៊ីក៏មានរហូតដល់124,000នាក់អញ្ចឹងគឺមានចំនួនច្រើនប៉ុន្តែអ្វីដែលអាឡៃសាឡាមនៅក្នុងអល់កុរអានគឺមានតែ25នាក់ប៉ុន្តែរ៉ាស៊ូលឡោះថាមានរហូតដល់124,000នាក់អញ្ចឹងនេះគឺជានប៊ីឬក៏រ៉ាស៊ូលដែលអល់ឡោះស៊ុបហានវតាឡាបានជ្រើសតាំងមកលើមនុស្សលោកដើម្បីឲ្យមនុស្សលោកត្រឡប់ទៅរកតៅហេតឬក៏ទៅរកមាគ៌ាដែលត្រឹមត្រូវហើយនៅក្នុងចំនួននប៊ីនេះដែរនៅក្នុងគីតាបតាហ្វស៊ីរខ៉ាស៊ីនភាគ1ទំព័រទី169បានសរសេរថាបានសរសេរតាក់ទងនឹងហាឌីសមិញថាវ៉ាជុំឡាទូហុំមីអាតុអាឡាវ៉ាអាតាវ៉ាអ៊ីជ្រុនអាឡាហ្វាន់មានថាចំនួនពួកគេឬក៏ពួកបណ្ដានប៊ីនេះគឺមាន124,000នាក់អញ្ចឹងនេះគឺជាចំនួននប៊ីឬក៏រ៉ាសូលដែលអល់ឡោះស៊ុបហានវតាឡាបានជ្រើសតាំងមកលើទុនយ៉ាឬក៏មកលើផែនដីយើងហ្នឹងអញ្ចឹងនេះហើយគឺជាអ្វីដែលខ្ញុំអាចដល់នៅក្នុងការបាយ័ននៅក្នុងពេលវេលាដ៏ប្រពៃនេះនៅក្នុងខែបួសឬក៏ខែរ៉ាម៉ាឌនដ៏ប្រពៃនេះដ៏ពោពេញដោយបរិកាត់នេះអញ្ចឹងសម្រាប់ថ្ងៃនេះអ្វីដែលខ្ញុំអាចផ្ដល់គឺប៉ុណ្ណឹងហើយសង្ឃឹមថាអង្គកម្មវិធីឬក៏អ្នកចូលរួមសមាជិកាយើងទាំងអស់គ្នាដែលបានចូលរួមនៅក្នុងកម្មវិធីអនឡាញឬក៏តរប្រយ័ត្នអនឡាញនេះអាចទទួលបានចំណេះដឹងឬក៏ការរំលឹកឡើងវិញសម្រាប់អ្នកដែលគាត់បានអានឬក៏បានដឹងហើយយើងអាចថាជាការដាស់តឿនឬក៏ស៊ីគៀតឬក៏យើងរំលឹកឡើងវិញនៅអ្វីដែលមាននៅក្នុងចំណុចដែលតកតងទៅនឹងនប៊ីនេះហើយសម្រាប់អ្នកដែលក៏អត់ទាន់បានអានឬក៏អត់ទាន់បានជៀបសង្ឃឹមថាគាត់នឹងទទួលបានហ្វាយតានៅអ្វីដែលខ្ញុំបានបញ្ជាក់ឬក៏បានបកស្រាយនៅក្នុងចំនួនប៉ុន្មានចំណុចតកតងនឹងនប៊ីនេះហើយយើងនឹងដោយសារពេលវេលាក៏គិតថាដល់ដែរអញ្ចឹងខ្ញុំសូមមានន័យថា
ផ្អាកឬក៏ slash termination ហើយយើងនឹងបន្តនៅថ្ងៃស្អែកដែលខ្ញុំនឹងអាចនិយាយថានិយាយទាក់ទងនឹងនពីនេះដដែលគឺពេលវេលាដែលអល់ឡោះស៊ុបហានវតាឡាតើនរណាជាអ្នកដែលអល់ឡោះស៊ុបហានវតាឡាជានពីឬក៏ជារ៉ូសូលហើយក្នុងន័យអ្វីអញ្ចឹងយើងនឹងបន្តនៅចម្ងល់ឬក៏ជាសំណួរនេះតែគេចោទសួរថាតើណាដែលអល់ឡោះតាឡាជឿជានពីហើយការជឿនោះក្នុងន័យអ្វីអញ្ចឹងឥនសាអល់ឡោះខ្ញុំនឹងបកស្រាយសំណួរឬក៏ជាការរំលឹកសម្រាប់ទាំងអស់គ្នាដើម្បីឲ្យយើងដឹងអំពីដូចនេះអញ្ចឹងខ្ញុំសូមបញ្ចប់ឬក៏ slash termination ហើយយើងនឹងបន្តនៅថ្ងៃស្អែកបន្តទៀតអញ្ចឹងខ្ញុំសូមបញ្ចប់នៅបរិយាកាសទាំងនេះសង្ឃឹមថាអ្វីដែលខ្ញុំបានផ្ដល់នេះនឹងផ្ដល់បំផាត់សម្រាប់បងប្អូនឬក៏សមាជិកយើងទាំងអស់គ្នាដែលបានចូលរួមនៅក្នុងនេះក៏ជាអ្នកអត់បានចូលសង្ឃឹមថាពួកអាចដឹងឬក៏ទទួលបានលមូដែលមាននៅក្នុងសភៅដែលយើងបានបកប្រែជាពីភាសាចាមមកភាសាខ្មែរអញ្ចឹងសូមស្លាយដំណឹងអស្សឡាមអាឡៃគុំរ៉ាហ្មាតុលឡាហ៊ីតាឡាវ៉ាបារកាតុហ៍ Assalamualaikum. Assalamualaikum.